លេខគ្នា181លុះពោភិក្ខុទាំងនោះអង្គុយក្នុងទីដ៏សមគូហើយទើបព្រះមានព្រះភិក្ខបានត្រាស់ភាសិតនេះថាមនាលភិក្ខុទាំងឡាយបានឮថា អ្នកទាំងឡាយបង្កហេតុឆ្លោះទាស់ទែងគ្នា ចាក់ដោតគ្នានឹងគ្នាដោយលំពេងគឺមាត់អ្នកទាំងឡាយនោះមិនញ៉ាំងគ្នានឹងគ្នាឲ្យសុខចិត្តផង មិនប្រាថ្នានៅសេចក្តីសុខចិត្តផង មិនញ៉ាំងគ្នានឹងគ្នាឲ្យយល់ព្រមផង មិនប្រាថ្នានៅសេចក្តីយល់ព្រមផង ពិតមែនឬភិក្ខុទាំងនោះក្រាបបង្គំទូលថា ព្រះករុណាព្រះអង្គព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសំគាល់សេចក្តីនោះដូចម្ដេចសម័យណា ដែលអ្នកទាំងឡាយបង្កហេតុទំពួរ348ឆ្លោះទាស់ទែងគ្នាចាក់ដោតគ្នានឹងគ្នាដោយលំពេងគឺមាត់សម័យនោះអ្នកទាំងឡាយបានតាំងកាយកម្មប្រកបដោយមេត្តា ចំពោះសព្រហ្មចារីបុគ្គលទាំងឡាយក្នុងទីចំពោះមុខនិងទីកំបាំងមុខឬបានតាំងវជ័យកម្មប្រកបដោយមេត្តា ចំពោះសព្រហ្មចារីបុគ្គលទាំងឡាយក្នុងទីចំពោះមុខនិងទីកំបាំងមុខឬបានតាំងមនោកម្មប្រកបដោយមេត្តា ចំពោះសព្រហ្មចារីបុគ្គលទាំងឡាយក្នុងទីចំពោះមុខនិងទីកំបាំងមុខដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនមិនបានតាំងយ៉ាងនោះទេមនាលភិក្ខុទាំងឡាយបានឮដូច្នេះថាសម័យណាដែលអ្នកទាំងឡាយបង្កហេតុឆ្លោះទាស់ទែងគ្នាចាក់ដោតគ្នានឹងគ្នាដោយលំពេងគឺមាត់សម័យនោះអ្នកទាំងឡាយមិនបានតាំងកាយកម្មប្រកបដោយមេត្តា ចំពោះពួកសព្រហ្មចារីបុគ្គលក្នុងទីចំពោះមុខនិងទីកំបាំងមុខផង មិនបានតាំងវជ័យកម្មប្រកបដោយមេត្តា ចំពោះពួកសព្រហ្មចារីបុគ្គលក្នុងទីចំពោះមុខនិងទីកំបាំងមុខផង មិនបានតាំងមនោកម្មប្រកបដោយមេត្តា ចំពោះពួកសព្រហ្មចារីបុគ្គលក្នុងទីចំពោះមុខនិងទីកំបាំងមុខផងមនាលមុខៈបុរសទាំងឡាយឥឡូវនេះ អ្នកទាំងឡាយដឹងដូចម្ដេចឃើញដូចម្ដេចបានជាបង្កហេតុឆ្លោះទាស់ទែងគ្នា ទំពួរ349ចាក់ដោតគ្នានឹងគ្នា ដោយលំពេងគឺមាត់អ្នកទាំងឡាយនោះមិនញ៉ាំងគ្នានឹងគ្នាឲ្យសុខចិត្តផង មិនប្រាថ្នានៅសេចក្តីសុខចិត្តផង មិនញ៉ាំងគ្នានឹងគ្នាឲ្យយល់ព្រមផង មិនប្រាថ្នានៅសេចក្តីយល់ព្រមផងមនាលមោខៈបុរសទាំងឡាយហេតុនោះនឹងប្រព្រឹត្តទៅ ដើម្បីសេចក្តីមិនចម្រើន ដើម្បីសេចក្តីទុក្ខដល់អ្នកទាំងឡាយអស់កាលជាយូរអង្វែង។